រដ្ឋបាលស្រុករលីផ្អៀបបើកសិក្ខាសាលាសមាហរណកម្មកម្មវិធីវិនិយោគ3ឆ្នាំរំកិល 2024-2026 រដ្ឋបាលស្រុករលីផ្អៀបនៅថ្ងៃទី4ខែតុលាឆ្នាំ2023នេះបានរៀបចំធ្វើសិក្ខាសាលាសមាហរណកម្មកម្មវិធីវិនិយោគ3ឆ្នាំរំកិល 2024-2026 របស់រដ្ឋបាលស្រុកដោយបានធ្វើឡើងក្រោមអធិបតីភាពលោកយិនសាវិនអភិបាលរងខេត្តកំពង់ឆ្នាំងនិងលោកចែមភក្តីអភិបាលរងស្រុករលីផ្អៀនិងមានការអញ្ជើញចូលរួមពីសំណាក់ថ្នាក់ដឹកនាំមន្ត្រីរាជការនៃមន្ទីរជំនាញតាមមន្ទីរអង្គភាពពាក់ព័ន្ធនិងដៃគូអភិវឌ្ឍនានាផងដែរលោកចែមភក្តីអភិបាលរងស្រុករលីផ្អៀបានឲ្យដឹងថាសិក្ខាសាលាសមាហរណកម្មកម្មវិធីវិនិយោគ3ឆ្នាំរំកិលនេះពេលនេះគឺជាឱកាសមួយដ៏សំខាន់ដល់រដ្ឋបាលស្រុកក្នុងការរៀបចំផែនការអភិវឌ្ឍតាមបណ្ដាមូលដ្ឋានដែលជាតម្រូវការចាំបាច់របស់ប្រជាពលរដ្ឋរាល់គម្រោងដែលបានដាក់ចេញគឺជាគម្រោងអត្ថិភាពដែលគម្រោងទាំងនេះទាមទារឲ្យមានការស្នើសុំការគ្រប់គ្រងគម្រោងពីមន្ទីរអង្គភាពជំនាញអង្គការនិងដៃគូអភិវឌ្ឍនានាវិស័យឯកជននិងសប្បុរសជនដើម្បីគ្រប់គ្រងការអភិវឌ្ឍនេះមានប្រសាសន៍នៅក្នុងឱកាសនោះលោកយិនសាវិនអភិបាលរងខេត្តកំពង់ឆ្នាំងបានមានប្រសាសន៍ឲ្យដឹងថាសិក្ខាសាលាដែលបានរៀបចំធ្វើឡើងនាពេលនេះពិតជាមានសារៈសំខាន់បំផុតសម្រាប់រដ្ឋបាលស្រុកដែលនឹងអាចជួយតម្រង់ទិសឲ្យរាល់សកម្មភាពរបស់រដ្ឋបាលស្រុកមានដំណើរការស្របទៅតាមគោលនយោបាយអភិវឌ្ឍន៍របស់ជាតិម្យ៉ាងទៀតសិក្ខាសាលានេះអាចជួយដល់រដ្ឋបាលស្រុកបានរៀនសូត្របន្ថែមពីគ្នាទៅវិញទៅមកក្នុងការរៀបចំផែនការវិនិយោគនៅឆ្នាំខាងមុខបន្តតាមរយៈនៃអង្គសិក្ខាសាលានេះពេលនេះគឺដើម្បីគៀងគរធនធានពីប្រភពនានាសម្រាប់គាំទ្រគម្រោងវិនិយោគទាំងឡាយដែលបានស្នើសុំឡើងដោយរដ្ឋបាលស្រុកនិងបណ្ដាឃុំនិងសម្របសម្រួលធ្វើឲ្យមានសក្តិភាពរវាងគម្រោងនានានិងកម្មវិធីវិនិយោគរបស់ស្រុកជាមួយគម្រោងវិនិយោគរបស់ឃុំនិងភាគីពាក់ព័ន្ធនានាផងដែរ